សួស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមកធ្វើការបង្ហាញអំពីរបៀបខម៉ាំសាច់ជ្រូក3ជាន់បាទជាដំបូងឡើយគឺយើងរៀបចំដាក់រងាស់នៅម៉ាំយើងគឺម៉ាំយើងបានកំងមកហើយយើងដាក់រងាស់វាចោលពីព្រោះអីយើងងាយស្រួលនៅក្នុងការស្រង់យកតែជាតិទឹកទេហើយបន្ទាប់មកយើងឆាគ្រឿងកលក្រៃគ្រឿងដែលយើងបានកិនបានលាយឡំចូលគ្នានោះឲ្យឈ្ងុយហើយស្ងួតស្ងួតជាបន្តបន្តមកយើងក៏ចាប់ផ្ដើមចាក់សាច់ជ្រូក3ជាន់ចូលចំអិនវាឲ្យឆ្អិនជាបណ្ដាបណ្ដាពីព្រោះកាលណាយើងខម៉ាំយើងដាក់ជាមួយនឹងត្រីត្រីវាងាយនឹងឆ្អិនអញ្ចឹងហើយគឺយើងត្រូវចាំបាច់ឆាសាច់ឲ្យឆ្អិនមុនសិនរបៀបឆាសាច់នេះដែរគឺយើងចាក់សាច់ចូលនៅក្នុងគ្រឿងតែម្ដងបន្ទាប់មកយើងក៏មានការថែមគ្រឿងដាក់គ្រឿងតេសគ្រប់មុខតាមអ្វីដែលយើងធ្លាប់ដាក់មកយើងចុងភៅយើងដឹងហើយវាប៊ីចេងស្ករប្រេងខ្យងម្សៅស៊ុបរ៉ូទីអីអញ្ចឹងមកហើយនៅក្នុងមុខម្ហូបនេះគឺគឺយើងដាក់ជាមួយនឹងត្រប់បងប្អូនត្រប់វែងហ្នឹងហើយនេះគឺជាដំណើរការនៃការដែលចំអិនហើយដោយសារតែជាប់ដៃដែរអត់បានថតបញ្ជានេះគឺយើងបានចំអិនរួចរាល់ហើយក៏មានម្ហូបជាច្រើនរៀបចំជូនដល់ភ្ញៀវដល់អតិថិជនផងដែរហើយក៏អធ្យាស្រ័យដល់ប្រិយមិត្តដែលស្ដាប់ផងដែរព្រោះមានការអត្ថាធិប្បាយមិនសមរម្យនៅក្នុងពាក្យសម្ដីណាមួយសូមអរគុណ។